បាទជម្រាបសួរពុកម៉ែបងប្អូនគ្នាបាទថ្ងៃនេះអបអរសាទរបាទដល់សមាជិករបស់ខ្ញុំគាត់បានចូលពីលេខម៉ោង4កន្លះបាទប៉ A ហើយ VIP ណាពុកម៉ែបងប្អូនគ្នាហើយសម្រាប់ទាំងពណ៌លឿងបាទគឺយើងចូលគុណ3លេខពេលយប់ណាហើយសម្រាប់អ្នកដែលគាត់ចង់បានលេខលក់បាទថ្ងៃសុក្រអាចតម្នាក់ក្នុងកក់ឲ្យបាទពុកម៉ែបងប្អូនគ្នាបុកប៉ុស្ A ក៏បានប៉ុស្ B ក៏បានណាហ្នឹងហើយហើយយើងយកតែ5នាក់ទេពុកម៉ែបងប្អូនគ្នាសម្រាប់ពុកម៉ែបងប្អូនណាដែលគាត់មកក្រោយអត់បានគឺតបន្តទៅថ្ងៃសៅរ៍ណាតែរស់រាល់បានតមិនគេពុកម៉ែគ្នាសម្រាប់លេខលក់យើងគឺមានកំណត់ណាហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បាទបានបាទដូចខ្ញុំបញ្ជាក់ចឹងសម្រាប់លេខហ្នឹងគឺត្រូវបង់សេវាមុនបានលេខទៅលេខណាហើយសម្រាប់ប៉ុស្ A ពុកម៉ែបងប្អូនគ្នាគឺយើងលេងទាំង4ម៉ោងពុកម៉ែបងប្អូនគ្នាបាទមានម៉ោង10កន្លះបាទម៉ោង1កន្លះបាទម៉ោង4កន្លះហើយនឹងបាទម៉ោង2យប់ហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានក៏អាចទាក់ទងមកតាមរយៈលេខទូរស័ព្ទ068 68 22 62ណាហើយត្រាប់តម្លៃ2លេខបាទតម្លៃផ្សេងតម្លៃ3លេខតម្លៃ3ផ្សេងណាហើយពុកម៉ែបងប្អូនណាដែលគាត់ចង់ទិញជាកញ្ចប់បានទាំង2លេខទាំង3លេខបាទក៏ចុះតម្លៃពិសេសសម្រាប់ពុកម៉ែបងប្អូនគ្នាដែរអញ្ចឹងបាទពុកម៉ែបងប្អូនគ្នាសម្រាប់លេខទូរស័ព្ទនោះក៏ជាប់ជាមួយនឹង Telegram ដែរពុកម៉ែបងប្អូនគ្នាទាក់ទងឲ្យបានទាន់មុនគេទៅហើយដូចខ្ញុំបញ្ជាក់អញ្ចឹងបាទពុកម៉ែបងប្អូនណាដែលគាត់ខំមកមុនបានមុនបាទឆានមកក្រោយគឺបានក្រោយណាពុកម៉ែបងប្អូនគ្នាពួយយើងអត់អាចដូចថាយើងចាំដល់ណាទេណាហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់ធ្លាប់ត្រូវក៏អាចទិញបានហើយសមាជិកចាស់ក៏អាចទិញបានសមាជិកថ្មីក៏អាចទិញបានដែរហើយខ្ញុំសូមបញ្ជាក់សម្រាប់ការលេងពុកម៉ែបងប្អូនគ្នាគឺយើងមានការកំណត់ត្រឹមត្រូវណាពុកម៉ែបងប្អូនគ្នាយើងមានលក្ខខណ្ឌត្រឹមត្រូវអញ្ចឹងពុកម៉ែបងប្អូនដែលគាត់ឃើញវីដេអូនេះបាទតាក់ទងឲ្យបានមុនគេទៅដូចខ្ញុំបញ្ជាក់អញ្ចឹងពុកម៉ែបងប្អូនគ្នាគឺបើគ្រប់គ្នាហើយគឺខ្ញុំអត់យកទៀតទេណាហ្នឹងហើយតែបើសិនជានៅគឺខ្ញុំទុកឲ្យពុកម៉ែបងប្អូនគ្នាសម្រាប់លេខលក់របស់យើងពុកម៉ែបងប្អូនគ្នាឲ្យចាក់តាមអ្វីដែលខ្ញុំប្រាប់គឺពុកម៉ែបងប្អូនគ្នានឹងបានបាទត្រូវទាំងអស់គ្នាហើយណាហ្នឹងហើយកុំឲ្យចាក់តុំកុំឲ្យយើងលុបលុនកុំឲ្យលក្ខណៈថាបាទចូលទៅចែកចាយតគ្នាណាមិនមែនទេណាពុកម៉ែបងប្អូនគ្នាគឺយើងត្រូវមានភាពស្មោះត្រង់មកទាំងអស់គ្នាហើយសម្រាប់អ្នកដែលគាត់ទិញយកទៅលេងបាទដូចខ្ញុំបញ្ជាក់អញ្ចឹងពុកម៉ែគ្នាម៉ោង10ក៏ដោយម៉ោង1ក៏ដោយ4កន្លះក៏ដោយណាពេលយប់ក៏ដោយពុកម៉ែបងប្អូនគ្នាបាទសុទ្ធសឹងទៅជាអ្នកដែលគាត់បាទចង់ត្រូវចង់បានទាំងអស់គ្នាណាពុកម៉ែបងប្អូនគ្នាបើសិនជាមិនចង់បានចង់ត្រូវទេបាទគេមិនទិញទេហើយពុកម៉ែបងប្អូនគ្នាបាទដែលចូលទស្សនាដែលមើលទាំងអស់នេះបាទកុំភ្លេចបាទចូល like ជួយ share ក៏ដូចជួយ subscribe ដាក់សញ្ញាកណ្ដឹងលើ channel ឬក៏ Facebook របស់ខ្ញុំបាទផងបាទដោយសារតែពីម្សិលមិញយើងអត់បានផុសវីដេអូណាពុកម៉ែបងប្អូនខ្ញុំតែថ្ងៃនេះគឺយើងផុសបាទសម្រាប់សមាជិកដែលគាត់ចង់បានថ្ងៃសុក្របាទណាកក់មុនបានមុនណាពុកម៉ែគ្នាកក់ថ្ងៃហ្នឹងក៏បានកក់ស្អែកក៏បានបាទហ្នឹងហើយបើថ្ងៃសុក្រនៅផុសវីដេអូទៀតពុកម៉ែបងប្អូនគ្នាអញ្ចឹងអរគុណច្រើនពុកម៉ែបងប្អូនគ្នាជួបគ្នានៅថ្ងៃស្អែកបាទតាមពេលវេលានិងម៉ោងដដែលបាទ។